បាទសូមអនុញ្ញាតគ្រប់ជំរាបសួរបងប្អូនបាទនៅគណៈពេលនេះដែរខ្ញុំបាទសូមជូននៅលទ្ធផលឆ្នាំវៀតណាមបាទចេញនៅពេលថ្ងៃម៉ោង 4:30 នាទីនៅថ្ងៃទី6ខែមិថុនាឆ្នាំ2021ជុំបងកលីមើលតារានេះឃើញថាប៉ុស A បាទ2លេខគឺមានលេខ5គុណនិង3លេខគឺមានលេខ7 27បាទប៉ុស B 2លេខគឺមានលេខ14និង3លេខគឺមានលេខ83គុណប៉ុស C វិញគឺ2លេខមានលេខ3គុណនិង3លេខគឺមានលេខ148ហើយប៉ុស D 2លេខគឺមានលេខ10គុណនិង3លេខគឺមានលេខ483ហើយនិងប៉ុស H បាទ2លេខមានលេខ52បាទហើយនិង3លេខគឺមានលេខ658បាទលទ្ធផលឆ្នាំវិណានខ្ញុំបាទជួយជូនពេលនេះសូមជួបត្រឹមនេះបាទជូនពរបងប្អូនទាំងអស់គ្នាទូបានលេខសំណាងហេះហេះទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា